នដោយហាងលក់សម្លៀកបំពាក់ Little Fashion បាទសូមក្រុមជំនាញសួរទស្សនិកជនទាំងអស់គ្នាដែលតែងតាមដានរាល់ការផ្សាយផ្ទាល់របស់គណៈតពួរខ្មែរលោកផងដែរបាទថ្ងៃនេះដូចសពដងអញ្ចឹងពួកយើងតែងតែសិភានិងរីរោជាមួយនឹងតារាដែលថាគាត់តែងតែជួយការងារសង្គមក្តីក៏ដូចជាការងារសិល្បៈក្តីយើងតែងតែពំនាំនៅវីដេអូផ្សាយៗក៏ដូចជាសំណួរចាក់ដោតទៅកាន់ពួកគាត់ផងដែរថ្ងៃនេះយើងនឹងទៅជួបជាមួយនឹងតារា Facebook មួយរូបដែលគាត់ទទួលបានការគ្រប់គ្រងខ្លាំងមែនទែននៅក្នុងសង្គមសិល្បៈមិនថាក្នុងសង្គម Facebook និងសង្គមសិល្បៈឯងភាគច្រើនគេស្គាល់គាត់តាមរយៈការគាត់ជួយជាមួយនឹងជនដែលខ្វះខាតក៏ដូចជាអ្នកដាក់អត់អីចឹងណាបាទតោះយើងទៅជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាបាទសូមក្រុមជំនាញសួរទៅជនទាំងអស់គ្នាបាទជួបជុំដោយសពដងទីដែរជាមួយនឹងការសម្ភាសជាមួយនឹងមន្តាតារាក៏ដូចជាបុគ្គលដែលជោគជ័យជាមួយនឹងការរស់ស៊ីក៏ដូចជាក្នុងជីវិតជួបទុកការលំបាកផ្សេងផ្សេងជាដើមថ្ងៃនេះផងដែរយើងជួបជាមួយនឹងតារា Facebook មួយរូបដែលគាត់តែងតែគេដាក់ឈ្មោះថាតារាចិត្តធម៌ដែលតែងតែជួយមិនថាពុកម៉ែបងប្អូនដែលជួបការខ្វះខាតឬមួយក៏តារាដែលគាត់ខ្សត់ជួបការលំបាកខ្លាំងជាដើមអញ្ចឹងហ៎បាទតោះឥឡូវក៏មកខាត់ពេលយូរជួបគាត់ដល់គ្នាបាទជំរាបសួរបងបាទសុខសប្បាយទេសុខបងមិនមានបងភៀនអីវិញអត់អីបងបើថាលក្ខណៈថាបើសិនជាខ្ញុំអត់មានអីសួរបងសួរខ្ញុំវិញក៏បានហ្នឹងហើយបងចាំតាបងចាំតាអត់មានសួរបងសួរអីនេះទៅភៀនអីវិញឈ្មោះណាអូនបាទបងជួយសិក្សាចាបងចង់ជួយបងឯងវិញពីច្រើនគេស្គាល់បងឯងតាឈ្មោះអារីឬមួយក៏សៃអូនហ្នឹងបាទចង់នឹងថាឈ្មោះបងពេញឈ្មោះអីដែរឈ្មោះបងពេញនួនសុនារីនួនសុនារីចាបាទបើសិនជាបងប្អូនណាខ្វះឈ្មោះដាក់កូនបាទអាចជាឈ្មោះដាក់បានបងជាអ្នកស្រុកខាងណាដែរស្រុកកណើតនៅកំពង់ចាមកើតនៅកំពង់ចាមភ្នំដិលផ្សារភ្នំដិលកើតនៅនឹងហ្មងមានតែប៉ែតទេណាចាកើតនៅផ្ទះហ្មងដោយសារការហ្នឹងយើងវាលំបាកថាជីវភាពមិនបាននិយាយវិញណាគ្រោះមែនគ្រោះធម្មតាគ្រោះខ្លាំងក៏ជេអឹមហ្មងហ្នឹងហើយកើតនៅផ្ទះហើយម្យ៉ាងស្រួលកណើតបងស្រួលដែរម៉ាក់គ្រាន់តែញ័រជង្គង់កើតតែហ្មងអញ្ចឹងហើយបាននៅផ្ទះគ្មានសុខកណ្ដាលនៅពេទ្យអីនេះគេទេអញ្ចឹងលក្ខណៈថាបងអំណោយផលដែរអំណោយផលធម្មជាតិឲ្យមកបាក់ចាអញ្ចឹងបងចាប់ផ្ដើមធំដឹងក្តីនៅក្នុងកំពង់ចាមហ្មងឬមួយក៏ឆ្នាំ95ឡើងមកនៅភ្នំពេញបាននៅភ្នំពេញបងមកឡើងនៅក្នុងភ្នំពេញដំបូងបងមករៀនបន្តក៏មិនដែរជាមួយប៉ាម៉ាក់កាលហ្នឹងទៅបានចូលរៀនដែរទេ95ហ្នឹងពួកគាត់ក្មេងដែរទេចាវាយើងកើត8ជាងណាចា95ឡើងនៅភ្នំពេញជាមួយប៉ាម៉ាក់ហើយជីវភាពកាលហ្នឹងគឺប៉ាគាត់នាំឡានពីអាមេរិកពីកាណាដាមកលោកកាលហ្នឹងមានអូកាលនៅពេញត្រង់មានមានអូនមានទៅពេលហើយធ្លាក់ខ្លួនក្រវិញបងអាចប្រាប់បានទេថាពេលហ្នឹងមូលហេតុអីដែលបានយើងធ្លាក់ខ្លួនការមកឆ្នាំហ្នឹងគឺថ្ងៃ5ថ្ងៃ6មានការបាញ់នេះចាដែលទៅទៅបាត់អវ៉ាន់ទៅដែរជំនាន់9ជាងហ្នឹងគឺក៏តន់ហើយបាទជំនាន់8ជាង9ជាងជំនាន់ហ្នឹងក៏តន់ហើយខ្ញុំតន់ដែរមកប្រាប់ថាគាត់ដាច់ដៃខ្ញុំរត់ហ្នឹងហើយបាទខ្ញុំស្មានតែបងពេលប៉ាបងចាក់ខ្លួនក្រុមមហិទ្ធិថានាំទូកនាំឡានឲ្យមកលិចទូកតិចគេចឹងតែអត់ទេកាន់តែតាមកុងតឺន័រមកហ្នឹងហើយអញ្ចឹងការពីបងឡានមកបំពេញដំបងពី
ពីខេត្តមកដំបងមកភ្នំពេញយើងជាអ្នកជីវិតមួយរៀងខ្លួនបានដែរចាកាលហ្នឹងមានហ្មងកាលហ្នឹងមានហ្មងហ្នឹងហើយចុះបន្ទាប់ពីបងនិយាយថាបងថាថ្ងៃ5ថ្ងៃ6យើងធ្លាក់ខ្លួនហ្នឹងហើយធ្លាក់ខ្លួនវិញយើងជួបការលំបាកអីខ្លាំងមែនកាលហ្នឹងលំបាកខ្លាំងហ្មងលំបាករហូតដល់យើងធំដឹងក្តីទៅទៅលំបាកតាំងឆ្នាំកាលហ្នឹងឆ្នាំ9ជាង9ប៉ុន្មានរហូតដល់ឆ្នាំ2005នេះ2005-2006ទើបបងចាប់ផ្ដើមមានក្រុមហ៊ុនមានឯខ្លួនឯងចាប់ផ្ដើមស្គាល់ការថាធូរធារមានបានវិញបើគិតទៅយើងពិបាកមក10-20ឆ្នាំណាតែឆ្អែតហ្មងណាឆ្អែតបងដឹងនឹងអស់ជីវភាពអ្នកក្រលំបាកអ្នកក្រខ្សត់អ្នកខ្វះខាតបងយល់នឹងអស់ហ្មងយល់ច្បាស់ហ្មងយល់ច្បាស់ហ្មងពួកថតឆ្លងកាត់ឆ្លងឆ្លងកាត់ខ្លួនឯងណាបាទបងឥឡូវសូមបកតែក្រោយតិចបន្ទាប់មុននឹងបងឡើងមកនៅក្នុងភ្នំពេញចាតើបងពេលដែលនៅក្នុងខេត្តកំពង់ចាមហ្នឹងបងប្រកបអីដែរកាលហ្នឹងអត់អីបងនៅក្មេងទេចាបងនៅក្មេងទេមកនៅភ្នំពេញហ្នឹងគឺការម្បាក់យើងជួបខ្លាំងគឺនៅភ្នំពេញមកដែលយើងដឹងក្តីណាបាទដឹងក្តីម្បាក់រហូតឆ្នាំ2005បងចូលរៀនកែសម្ផស្សចូលរៀនកែសម្ផស្សប៉ុន្តែយើងអត់សមប្រកបជាមួយមុខរបរហ្នឹងណាម្បាក់រហូតតក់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 ប៉ាគាត់រត់ម៉ូតូឌុបអីខ្លះហ្នឹងទៅប៉ុន្តែប៉ាគាត់ឲ្យយើងទៅធ្វើការអីទៀតនេះគាត់ថានិយាយចំទៅអញ្ចឹងបានបងមិនអាចចោលប៉ាម៉ាក់បងបានព្រោះអីថាលំបាកប៉ុណ្ណាក៏ដោយមិនឲ្យកូនទៅធ្វើអីផ្សេងទេសុខចិត្តអត់ស៊ីមីងស៊ីជាមួយគ្នាហ្មងឲ្យកូនរៀនឲ្យកូនកាលនោះបងអត់រៀនបានច្រើនទេអូនបងចាប់ថ្នាក់ទី9បងចូលរៀនអត់សក់កែសម្ផស្សហ្នឹងតែវាអត់សមប្រកបជាមួយមុខរបរហ្នឹងណាតែអត់ត្រូវដងយើងចាដងបងចេះប៉ុន្តែអត់មានទេគេហីកែសម្ផស្សគេដែរតែអត់មានមកចឹងហ៎អញ្ចឹងក៏ឲ្យប៉ាម៉ាក់លក់ផ្ទះលក់ផ្ទះហ្នឹងសបំណុលគេខ្លះចឹងទៅបងតនៅមណ្ឌលគិរីនៅចិត្តទឹកជ្រោះប៊ូសាហ្មងដល់សួរស្រីអូនស្រីអំបងស្រីអូនស្រីអំបងទៅគេស្គាល់ហ៎ហើយណៃទៅលេងប៊ូស្រាជិះកាត់ផ្ទះបងហ៎ចាញ់ខ្ញុំទៅនឹងទីសាចាបងតនៅមណ្ឌលគិរីហ្នឹងស្អីក៏បងធ្វើដែរអូនឡើងមកពេញយកកៅជុះទៅលក់ឬក៏ម៉ៅដាំអាមេរិកឲ្យគេយើងចេះតែលក់ដូរចង់ឡើងចំណាំងមានអីចំណេញចេះលក់ហ្នឹងណាហ្នឹងហើយហើយក៏បានបើកជាចាប់ព្រួយមួយលក់ចាប់ព្រួយហើយដាំអាមេរិកធ្វើជាការដាំអាមេរិកបើធ្វើជាការគឺបងធ្វើខ្លួនឯងហ្មងអាមេរិកឆ្នាំទី1បងចំណេញកាត់តងចំណេញហ្មងពួកអីកម្មកកក៏បងស្អីក៏បងកាត់ដីក៏បងតែអ្នកមុំមុំគេអត់ជឿទេតោះតអ្នកក្នុងភូមិអ្នកសែម9ហ្នឹងបានដឹងថាចាកាអាមេរិកហ្នឹងគឺបងអ្នកធ្វើខ្លួនឯងធ្វើជីអាមេរិកធ្វើអីអត់ចេះអត់ទិញគេទេចំណេញលុយព្រោះបងធ្វើជីអាមេរិកដាំតែខ្លួនឯងទេជីកប៉ោះជីអីធ្វើតែខ្លួនឯងសូត្រជីតែខ្លួនឯងនៅប៉ុណ្ណឹងដែរនៅស្អាតអូយអរគុណនៃធម្មជាតិបានមកប៉ុណ្ណឹងអ្នកខ្លះអត់ជឿទេអូនថាបងធ្វើការរកស៊ីអីដោយមនុស្សប្រុសចឹងហើយពេលខ្លះគេសួរហេតុអីក៏បងធ្វើការអត់ចេះហត់នឿយអីហើយប្រឹងធ្វើមិនខ្ញុំថាបងប្រឹងមិនបើគ្រួសារយើងខ្លួនយើងផ្ទាល់ដែលលំបាកដែលក្រហើយជាធម្មតាជាកូនឃើញឪពុកម្ដាយលំបាកយើងមិនចង់គាត់លំបាកទេបាទគិតថាយើងធំដឹងក្តីហើយចាយើងធំដឹងក្តីហើយអ្វីដែលធ្វើបានគឺធ្វើដើម្បីគាត់ឲ្យនិយាយចំទៅកុំឲ្យគាត់លំបាកទៀតយើងដែលនិយាយថាយើងស្គាល់ទស្សនភាពនឹងហើយយើងអាចចង់ឲ្យទស្សនភាពនឹងម្ដងទៀតទេចាហ្នឹងហើយអញ្ចឹងមកថាខំប្រឹងតស៊ូហត់នឿយខ្លួនឯងអត់ឲ្យប៉ាម៉ាក់បាក់ទេតែបងអាចធ្វើបាន
អញ្ចឹងហើយបងបងតែលើកទឹកចិត្តបងប្អូនផ្សេងផ្សេងកុំអស់សង្ឃឹមឲ្យតែមានតែហើមឲ្យតែមានតែមានជើងមានការគិតប្រឹងទៅគង់ថ្ងៃណាមួយជោគជ័យក៏យូរឆាប់តែត្រូវតស៊ូផងណាកុំខ្ជិលកុំដេករងចាំភពព្រេងវាស្ដាចាមិនអាយគេបានទេបងអត់ទងន់ប៉ុណ្ណេះក៏បោះតមបានសម្រាប់គេដែរម្យ៉ាងអត់ចេះសម្រាប់ហ្មងចិត្តគប់ខែនៅបង8ខែកន្លះហើយអូន8ខែកន្លះហើយចាចិត្តអឺសង្ឃឹមតាពីបន្តវីដេអូនេះឲ្យបងសម្រាប់កូនបានដល់រលូនតាធំបាទបងអញ្ចឹងសួរថាបងមានបងប្រហែលអ្នកដែរ3នាក់បង3នាក់ចាបងជាកូនទីម៉ែទី2ទី2ចាចុះបងប្អូនម៉ែអ្នកទៅគាត់ធ្វើអីដែរអឺធ្វើការមួយបងទាំងអស់ចាបងប្រុសនឹងធ្វើការខាងអចលអ្នកទ្របខាងលុបផ្ទះទីផ្ទះទីដីចាក្រុមហ៊ុនខាងប្ដីចាក៏ខាងប្អូនបើប្រពន្ធគេធ្វើការខាងបងនេះក្រុមហ៊ុនសម្រាប់ធម្មជាតិខាងផ្សេងចឹងទៅចាយើងបែងចែកគ្នាបែងចែកគ្នាអឺបងសុំសួរការយើងងាកទៅក្រោយវិញពេលយើងលំបាកខ្លាំងចាដល់ពេលដល់ថ្នាក់យើងលក់ផ្ទះលក់អីសងបំណុលគេហើយហ្នឹងតើយើងនៅមានតាមរងស៊ីឬមួយក៏គាត់ទៅបន្តការរត់ម៉ូតូដុបឲ្យបងធ្វើអីដែរនៅពេលដល់ពេលហ្នឹងបងឲ្យប៉ាម៉ាក់នៅស្ងៀមហ្នឹងដើមទុនការរកស៊ីគឺបងអ្នករកខ្លួនឯងបងខ្ចីគេដើមទុនរកស៊ីដបងគឺ2000ដុល្លារបងការឲ្យគេ2000ដុល្លារហ្នឹងហើយប៉ាម៉ាក់គឺលេងបាហើយគឺគាត់នៅលក់ចាប់ហួយអឺបែងអត់មានតែបានរាប់លុយគេអីហើយដល់ថ្ងៃអត់មានលុយអីគេមកគេអរេបងនិយាយអស់ចាស់លក់ដូរហ្នឹងគឺយើងប្រើសម្រស់តិចខ្ញុំនិយាយមែនបងប្អូនតាទាញតិចចាប្រើដើមទុនតែ2000ដុល្លារទេហើយចាប់ហួយហ្នឹងពេលខ្លះឯចូលតកាយគេប្រុសដែរប្រុសកូនគេកូនកន្លោះអញ្ចឹងដែរយើងញ៉ាយគេបន្តិចទៅយកបានមកដាក់ផ្ទះសិនទៅលក់បានខ្ញុំសងគេទៅខ្ញុំនិយាយធေါងអានឹងជារឿងពិតអឺបើសិនជាគាត់បានមើលវីដេអូមួយនេះគាត់នឹងចាំបងសិអូនណាគាត់នឹងចាំទាំងអស់ចូលខមមិនមកមួយអើបងប្អូននៅខាងនេប៉ូបាននៅខាងខេមដូគរីក៏ស្គាល់ខ្ញុំហីក៏ស្គាល់ខ្ញុំហីអូវ៉ៃប្រពន្ធគេប្រចាំងប់អូយអរគុណបងប្អូនឲ្យខ្ញុំជពាក់ឲ្យបានច្រើនតែសងអស់ហើយបងឯងសងអស់ហើយនិយាយត្រង់តង់គេហ្នឹងគឺធ្វើជាការអាមេរិកហ្នឹងកាត់តងបានលុយប្រមាណកាលហ្នឹងកាត់តងអាមេរិកបានជិត10000ដុល្លារហ្នឹងដូចជា7 8000ដុល្លារហ្នឹងឯងសងគេអស់លីងសងគេអស់លីងបានឡើងមករស់ស៊ីនឹងពេញវិញសាហាវដែរបងអាមេរិកបានជិត10000ចឹងបានហិកតាបងអត់ច្រើនទេអូនតែបន្តិចទេប៉ុន្តែអាមេរិកបងគឺបានថ្លៃជាងគេអូនឯងចាំបងឲ្យមើលដើមម្រេចបងអូវាឆ្លោះឆ្លោះល្អហើយវាអត់មានលឿងអត់មានអីទេល្អទាំងអស់បងមានតិចនិចណាបងមានតិចនិចធ្វើឲ្យម្រេចតោងល្អស្លឹកល្អអឺចាឥឡូវបងអឺឥឡូវជោគជ័យជាមួយនឹងផលិតផលរបស់ងឯងសម្រាប់ធម្មជាតិអីហ្នឹងចាមានដែរគិតថាឥឡូវបើនឹងជោគជ័យហើយសម្រាប់កូនហើយទៅវិនិយោគទុនម្រេចទៀតអឺនេះជាអត់ទេហត់ណាស់ហត់ណាស់មរេចថែដូចកូនង៉ែតចឹងហត់ណាស់អ្នកដាំមរេចអ្នកចកាមរេចក៏ដឹងខ្លួនគាត់ហើយចាំបងបានមានល្អហ្នឹងប្របាក់បានមានប្រាប់តិចនិចចឹងចឹងទៅអ្នកដតីដែរពេលបងប្រាប់តើអូនអូនមានតិចនិចតិចនិចគឺជីធម្មជាតិជីធម្មជាតិបកប្រើគីមីទេអូនមរេចបងគឺជីបងប្រើខ្លួនឯងធម្មជាតិអត់ប្រើគីមីសោះហ្មងជីមនុស្សក៏ជីអីបងមនុស្សជីមនុស្សងងនិយាយលេងបាទបបោលីសោជាងឯងលេងទិញម្រេចលេងអីអស់ហ្មងតែអាការហ្នឹងគឺសម្រាប់
ដើមឆ្នាំនៃការដាំម្រេចយើងមានអាតិចនេះនៅណៃសួរបងណាហ្នឹងសម្រាប់ដើមឆ្នាំហ្មងដើមឆ្នាំគេយកតងយកស្លឹកហ្នឹងគឺយើងត្រូវប្រើជីធម្មជាតិហ្នឹងហើយតែអប្រាប់ជីអីហ៎ចា៎ហើយយើងពោវាយពីជីធម្មជាតិមកជាមួយនឹងសម្រាប់ធម្មជាតិវិញអឺចង់សួរបងយើងការពីបងចាប់ដាំដូចចាប់រួយហើយតាំងពីពេលហ្នឹងមកយើងជោគជ័យរហូតក៏មិនដែរអឺថាជោគជ័យក៏បានដែរគួរសមដែរជោគជ័យគួរសមហ្មងថាយើងមានមហូបញ៉ាំមានសាច់គោញ៉ាំមានគ្រឿងសមុទ្រញ៉ាំតែជីវិតយើងពីមុនការដែលយើងលំបាកខ្លាំងខ្វះខាតខ្លាំងយើងមកមហូបមួយថ្ងៃយើងចំណាយតែ5000ទេ5000ហ្នឹងយើងទៅម៉ាក់ទៅផ្សារ5000ហ្នឹងគឺត្រូវទិញមហូបបាន2ថ្ងៃនេះក៏3ថ្ងៃអត់ដែរស្គាល់សាច់គោអត់ដែរស្គាល់ត្រីរស់អីគេនឹងគេទេយើងស្គាល់តែបន្លែបន្លែភាគច្រើនបន្លែច្រើនគេហើយតែគួនជីវិតផ្ទាល់ដែរជាដៃអូនអើយកាលនឹងសុខភាពល្អណាស់ជាដៃពេញខ្លួនធម្មជាតិទាំងអស់ពិចារណានិយាយចាំតែអញ្ចឹងអាក្នុងចាប់ពីយើងធ្លាក់ប៉ាគាត់ហៅស៊ីធ្លាក់ហ្នឹងមករហូតដល់ឆ្នាំ2013ហ្នឹងបងចាប់ដើមលក់ចាប់រួយលក់អីហ្នឹងអាហ្នឹងកាលហ្នឹងយើងចាប់ដើមស្គាល់មហូបឆ្ងាញ់នឹងគេបើថាពីមុនប្រមាណឆ្នាំបកក្រោយនេះគឺអត់ស្គាល់ទេសម្បីទៅរៀនក៏បកដូចគេដែរអូខ្ញុំនិយាយការម្បាក់ខ្ញុំមកមកសួរការម្បាក់ហ្នឹងអឺបងនិយាយពីអូខេនិយាយពីការម្បាក់នៃការសិក្សាបងរៀនអត់បានចប់ពីគេទេព្រោះយើងអត់មានថវិការៀនចប់តាទី9ក៏អត់មានអត់ទៅមុខដែរអត់មានលុយអញ្ចឹងថ្នាក់ទី9បងត្រូវឈប់ចូលរៀនកែសម្ផស្សហើយបើចាប់ពីថ្នាក់ទី2ទី3ដែលប៉ាគាត់ចាប់ដើមម្បាក់ហ្នឹងមកគឺបងអត់ដូចសិស្សគេផ្សេងផ្សេងទេសិស្សគេផ្សេងផ្សេងគេមានលុយចេញលេងណាគេតែងតែបងឲ្យចេញលេងអាទៅទិញអីហ្នឹងតែបងអត់សុបាយចិត្តទេទោះជាជួងវាយចេញលេងក៏បងធម្មតាតែគេនឹងអង្គុយក្នុងថ្នាក់ព្រោះយើងអត់មានលុយទៅញ៉ាំអីដូចគេណាពេលព្រឹកគឺត្រូវញ៉ាំបាយផ្ទះហើយប្រហែលផោះគឺយើងអត់មានលុយរៀនគួរប្រហែលដូចគេហើយលុយប៉ាឲ្យមកដែរហ្នឹងគឺឲ្យមកប្រហែល100ហ្នឹងទៅគឺមិនសមបងសមទុកហ្នឹងទុកសម្រាប់ទៅឲ្យប៉ាម៉ាក់ទិញម្ហូបវិញបងគិតថាបងធ្វើជាបង្គោលគ្រួសារតាំងពីអាយុ6 7ឆ្នាំហ្នឹងមកបងចាប់ដើមចេះសំលុយទុករហូតដល់ធំណាគឺបងសំលុយរហូតទុកសម្រាប់ឲ្យប៉ាម៉ាក់ខ្វះខាតអញ្ចឹងយើងអត់ដូចសិស្សសាលាគេមានក្អាវមានសម្ភារបំពាក់មានការហូបចុកនំចំណីទឹកផ្លែឈើទឹកក្រូចអត់បងផឹកទឹកសក់ទឹកសក់ទេអត់ស្គាល់ទេបន្ទាប់ពីប៉ាបងធ្លាក់ខ្លួនយើងហើយហោស៊ីនឹងទៅតាមមិត្តភ័ក្តិដែលយើងធ្លាប់រាប់អាននឹងគាត់មានព្រឹត្តិការណ៍មួយរបស់យើងអឺកាលហ្នឹងដូចជាបើនិយាយថាពេលដែលយើងអត់យើងពិបាកខ្លាំងការមើលងាយពីគេទាំងបងប្អូនចង់និយាយថាពីអ្នកជិតខាងពីអ្នកដតីអីហ្នឹងណាគឺយើងជួបអស់ហើយអូនត្រូវទេជៀបចេះសាច់ឯងការដែលរងការប្រមាថមើលងាយជាធម្មតាហ្មងប៉ុន្តែបងឈឺចាប់សួមហ្នឹងបងសួមហ៎ថាយើងសងក៏បានឈឺចាប់ក៏បានប៉ុន្តែបងអត់ដូចគេតូចចិត្តអីបងអត់ទេបងមានអារម្មណ៍ថាឈឺចាប់បងថាបងគិតមកថ្ងៃណាមួយខ្ញុំនឹងប្រឹងគ្រប់បែបយ៉ាងឲ្យមានលើសអ្នកឯងចាមិនឲ្យអ្នកឯងមើលងាយទៀតទេគឺបងតែងតែគិតអញ្ចឹងបងតែនិយាយថាការមើលងាយគឺជាឆ្នាំបើសម្រាប់បងមែនណាវីតាមីនហ្នឹងឯងបំពន់ហ្មងជំនួយហ្មងជំនួយយើងអាច
ធ្វើផឹងកាន់តែផឹងឡើងចាំបងមកដល់ពេលសប្តាហ៍ថ្ងៃហ្នឹងពួកគាត់មិនដែរមានប្រតិកម្មអីអឺជាធម្មតាអូពេលដែលយើងមានគ្រប់បែបយ៉ាងអញ្ចឹងទៅតែងតែទទួលការអបអរសាទរមកវិញជាធម្មតាអញ្ចឹងហ្មងធម្មជាតិអញ្ចឹងហ្មងមិនអាចបកកាយបានរឿងហ្នឹងក៏ដូចជាការពេលខ្លះយើងក្រទៅគេទឹកហើយយើងមានគេទឹកអឺអោប៉ុណ្ណឹងយើងត្រូវយើងក្រគេមើលងាយយើងមានគេច្នៃឬនឹងក៏ត្រូវទៅជួបមិនស្រួលអាចបោះពាក្យឲ្យយើងទៀតថារស់ស៊ីស្អីមានរឿងមានមានណាមានគេថាបងហ្នឹងស្រីបោះតាតាប្រពន្ធចុងគេមានណាមានមានពាក្យហ្នឹងប៉ុន្តែអ្នកដែលនិយាយគាត់និយាយគាត់ចេះតែនិយាយគាត់ដឹងថាយើងនៅតាមពុតធៀបពុតយើងពិបាកប៉ុណ្ណាឯងមានណាត្រូវស៊ីចង់ងក់ចង់ងក់ខ្លួនអញ្ចឹងបានថាអ្នកខ្លះគាត់បានតែនិយាយទេនេះធម្មជាតិគាត់គាត់ចូលចិត្តនិយាយអញ្ចឹងហ្មងណាពេលយើងឃើញក្រគាត់មើលងាយយើងដល់ពេលឃើញយើងមានគាត់ថាយើងគ្មានទេគេចិញ្ចឹមស្រីតាតាអីចឹងមានអើតែគាត់ចូលចិត្តញ៉ាំត្រាវដល់ត្រាវជាមួយទេហើយស្ងោរបស់ថ្ងៃដែរហូបតែគាត់ចូលចិត្តជាងគេគឺត្រាវទៅមកខ្ញែប្រហែលដែរអឺបងខ្ញុំសង្កេតឃើញវីដេអូមួយបងសភាមួយលោកអ៊ំចេកអញ្ចឹងណាចាអឺខ្ញុំឃើញបងនោះបងនិយាយថាបងអត់តែហ្នឹងបងអឺដូចជាទៅទិញអវ៉ាន់នៅផ្សារតាកោអញ្ចឹងអីហ្នឹងដែរថាបងអវ៉ាន់ខូចទៅស្អុយអីទៅម៉ាក់ស្ដីឲ្យអីអញ្ចឹងអឺការដែលអត់ទេទិញអវ៉ាន់ផ្សារកោនោះគឺប៉ាការហ្នឹងបងលក់ទឹកអំពៅបងលក់អសមអញតាទៅតិចលោកតាមផ្លូវបងចានៅផ្សារកលលី4បងវិញសងម៉ាក់អ្នកអានតាអ្នកតិចទាំងបើគាត់លោកអើពេលនឹងជីវភាពពងខខានឹងហ្នឹងអូនឹងហើយកាលនឹងហើយអឺចឹងពេលហ្នឹងបោះតែទៀតត្រូវជួតែគេនៅទៀតហ្នឹងមែនអឺយើងមានផ្ទះខ្លួនឯងអូនកាលហ្នឹងមានផ្ទះខ្លួនឯងចាយើងមានផ្ទះអីធំត្រូវខ្លួនឯងមកមកគេជឿថាយើងក្រចឹងណាឧទាហរណ៍ដោយអង្ជែកចឹងណាចឹងបាទចាំមកបងស្គាល់ជីវិតអ៊ំចេកច្បាស់ទិញបង្គាជូនគាត់2គីឡូបងដឹងថាគាត់សុខចិត្តបានបងបងញឹមជួបគាត់ផ្ទាល់ហើយបងហើយអ្វីដែលគាត់និយាយមកគឺញឹមលឺដែរខ្ញុំបាត់នឹកស្មានថាគាត់ពិបាកដល់ថ្នាក់ហ្នឹងអឺអ្នកខ្លះគេអត់ជឿគាត់ទេគេមើលមកឃើញថាគាត់សុខមកធំមែនហ្នឹងខ្ញុំទៅដល់មែនខ្ញុំឃើញមែនយ៉ាប់ផ្ទះគាត់មកធំមែនតែដើរចូលបានដឹងធំតែយ៉ាប់អឺសឹងនិយាយថាកន្លែងតែគាត់នៅអត់បានចក្រានបាយទេអញ្ចឹងបងយល់ច្បាស់បងដឹងថាបងទិញបង្គា2គីឡូគាត់ហូបបងដឹងថាគាត់ជាពិសេសកូនគាត់សុខចិត្តបងយល់ណាពួកខ្លួនឯងសំបីពេលប៉ាម៉ាក់គាត់ទៅស្រុកក៏មកវិញណាពេលដែលចង់និយាយថាប៉ាម៉ាក់គាត់មានលុយទិញអីឲ្យផ្ញើកូនណាគាត់រើសពធាឃើញពធាទុំពធាអីហ្នឹងគាត់បេះគាត់រូនគាត់បេះគាត់យកផ្ញើកូនពូគាត់ដឹងថាជាធម្មតាកូននៅផ្ទះពេលពុកម្ដាយគាត់ចេញទៅណាគាត់តែតែចាំផ្លូវពុកម្ដាយហ៎ហើយយើងថាក្រុមពធាប៉ុណ្ណឹងក៏ឆ្ងាញ់ណាអូនថាស្អីក៏ឆ្ងាញ់ចេះជៀនក៏ឆ្ងាញ់ស្អីក៏ឆ្ងាញ់ដែលអាហារសម្រាប់អ្នកមានណាគេអត់សូវញ៉ាំផងហ្នឹងអាហារហ្នឹងម៉ោម៉ោមែនណាតែអ្នកក្រអូនិយាយមកស្វាទុកខ្ញុំអត់ចង់មើលងាយអ្នកក្រឲ្យទេអ្នកអត់ចង់និយាយថាអ្នកអត់គឺឆ្ងាញ់ណាស់ស្អីក៏ឆ្ងាញ់ដែរអញ្ចឹងប៉ាម៉ាក់បងអត់មានក៏មានលុយទិញអីផ្ញើគាត់ទៅបេះគាត់ទៅដាក់រឹសពធារឹសពធាបានមកថងយកផ្ញើកូនអញ្ចឹងបងយល់អារម្មណ៍ទឹកចិត្តឪពុកម្ដាយយល់អារម្មណ៍អ្នកអត់
យល់ពីការអត់ឃ្លានបងដឹងទាំងអស់ចឹងបងទិញឲ្យតាចៃ2គីឡូនោះបងដឹងថាកូនគាត់ប្រកបជាសុខជាខ្លាំងណាស់មកដល់ខ្មែរលោតគាត់ទៅសុភីហើយគាត់មកប្រាប់ខ្ញុំបងហើយកូនគាត់ទឹកភ្នែកគ្រាន់តែបានបកា2គីឡូហូបហ្នឹងប៉ាយើងមានបកាហូបវាមានបោះឆ្ងាញ់ហូបមកគេហើយខ្ញុំដូចជាពេលនេះខ្ញុំចេញមកភ្លៀងខ្ញុំវាស្តេកវល់មកប្រាប់ចេញមកភ្លៀងមិនអាយចេញពីសុភីអ៊ំចេញភ្លៀងមិនអាយវល់មកប្រាប់បងភ្លៀងខ្ញុំនិយាយរួមតែខ្ញុំសបែកខ្ញុំក៏យល់រំភើបតែចេះខ្ញុំថាមនុស្សស្មានថាបកា2គីឡូហ្នឹងឯងអាចធ្វើឲ្យមនុស្សមួយមកគ្រួសារសុខចិត្តហ្នឹងឯងញ៉ាំបដាទឹកផ្នែកបដាហើយមានអារម្មណ៍ត្រីអរថាជីវិតគាត់ដូចពីថាអាចនឹងភ្លឺស្វាងឡើងវិញអីចឹងដូចគាត់បាននិយាយចឹងគាត់ថាឥឡូវជីវិតគាត់ដូចនៅក្នុងកដាតលេបើសិនបានបងប្អូនជួយបានបងឲ្យជួយជុំចែកគាត់ចឹងគាត់សុខខ្លាំងណាស់ទៅអីពីបាត់បានជីវិតអ្នកអត់យល់ថាអូនអ្នកធ្លាប់អត់យល់ណាស់ពួកអពាកពេចដែរអ៊ំចែកគាត់និយាយមកគឺដូចបងពីមុនហ្មងណាដូចបងពីមុនដូចប៉ាបងពីមុនដូចគ្រូសាបងពីមុនពីមុនគាត់ណាប៉ាគាត់មានលុយបន្តិចគាត់ទៅទិញមីមកកេះមកទុកឲ្យកូនហូបយើងមើលទៅតិភាពហ្នឹងណាប៉ាគាត់ឈប់ម៉ូតូហើយគាត់លើកមីចូលផ្ទះគាត់សប្បាយចិត្តណាព្រោះគាត់ដឹងថាកូនគាត់បានមកហូបណាបាទហើយយើងជាកូនយើងក៏យើងខ្លោចចិត្តណាយើងឃើញអញ្ចឹងយើងខ្លោចចិត្តតែងាកទៅមើលឪពុកយើងគាត់កំពុងឲ្យសប្បាយចិត្តគាត់កំពុងត្រេកអរខ្លាំងណាបានមីមកកេះទៅឲ្យកូនហូបហើយមីនឹងទៀតបើកេះខ្វាក់មកហិតនឹងឈ្ងុយអើយឈ្ងុយហ៎ហើយបើឃើញមីពេញនឹងកេះនឹងសុបាយចិត្តម៉េចហើយបើថាចិត្តអស់ប្រហែលថ្ងៃក្រោយងាកទៅមើលមីនៅសល់ពីបីកញ្ចប់ចាប់ដើមប្រហាក់ចិត្តវិញទៀតអ្នកអត់បានយល់ឥឡូវងាកយើងងាកទៅមើលរឿងដូចជាការពីប្រហែលខែមុនចាឃើញថារឿងមានការប្រៀបអាខ្លាំងដែរដោយសារយើងមិនថានិយាយទៅចង់ប៉ះពាល់គេព្រោះថាមហឹកហ្នឹងយើងឃើញបងដូចជាជួយដូចជាអាណិតបងថាគាត់បើកលំអប៉ះឡានបងហើយដល់អវ័យដែលបាយទទួលបានគឺវាអាចអវ័យជំនាញសម្រាប់ថ្ងៃវិញតែតាំងពីពេលហ្នឹងមកបាយដែរគិតថាអញចង់ជប់ជួយមនុស្សខ្ញុំថាអីនិយាយហ្នឹងបងប្រាប់អូនឯងហើយនិងបងប្អូនតែដែលគាត់កំពុងមើលដូចគ្នាមនុស្សយើងពេលខ្លះធ្វើអញ្ចឹងហាធ្វើល្អហើយបានទោះវិញណាឈប់ហើយឈប់ហើយខឹងឈប់ណ៎អត់ទេគ្មានថ្ងៃអូនតដែលនៅតែជួយគេដដែលទេអត់រៀងអត់រៀងទេអារៀងជួយគេហ្នឹងដូចជាធម្មជាតិយើងណាបាទបងប្អូនខ្លះគឺគាត់គិតអញ្ចឹងហ៎មែនអាណិតនៅតែអាណិតគេដដែលទោះជាធ្វើហើយបានការបានទោះមកវិញក៏នៅតែមិនអាចបំចោលអារឿងការជួយគេធម្មជាតិដដែលអត់រៀងទេអើតើបងឥឡូវសុំសួរបកក្រោយវិញតិចចង់ដឹងថាព្រោះមុននេះបងប្រាប់ថាអារម្មណ៍របស់បងស្គាល់ច្បាស់ពីការបាក់ចាចង់ទូថាដំបូងឡើយបងមានកូនចិត្តមិនបានចេះតែចង់ឃើញពួកគាត់អត់លំបាកចឹងចេះចង់ជួយចង់ជួយចឹងហើយអត់ខ្វល់ពីអ្នកដតីថាមនុស្សមិនបាច់ទៅបងឯងបងនិយាយហ្នឹងក៏ប៉ះពាល់អារម្មណ៍អ្នកខ្លះដែរមនុស្សដែលថាចង់ចូលចិត្តជួយគេបំបានជួយគេនៅអត់សុខដេកស្ងៀមឯងដេកលក់នៅតែសម័យអាបានឲ្យគេបន្តិចអស់ចិត្តហ្នឹងភិកច្រើនចឹងខ្ញុំនិយាយបងប្អូនខ្លះក៏ទទួលស្គាល់មែនថារឿងគាត់មែនណាតែឃើញគេលំបាកចឹងឧបវាក់ណាចង់ទៅធ្វើម៉េចឲ្យបានឲ្យគាត់បន្តិចជួយគាត់បន្តិចអស់ចិត្តហ្នឹងឲ្យបានធូរចិត្តខ្លួនឯងឲ្យបានធូរចិត្តហើយដូចយើងនិយាយដូចនិយាយឧទាហរណ៍បងប្រាប់យើងយកសំឡមួយចានទៅឲ្យផ្ទះ2ផ្ទះ1គឺគាត់អត់ណា
ផ្ទះមួយទៀតគាត់មានផ្ទះអ្នកមាននឹងជួនកាលគាត់គ្រាន់តែអូអរគុណបងអរគុណឲ្យតែគាត់អត់ហូបទេគាត់ទុកចោលតែបើសិនជាយើងយកសម្លមកចានឲ្យផ្ទះអ្នកអ្នកអត់អ្នកអត់ឃ្លានពោះឃ្លានអ្នកឃ្លានច្រឡំអ្នកឃ្លានគាត់សុខចិត្តណាហើយគាត់ចង់បានហូបច្រើនជាងនឹងទៀតអានឹងខ្ញុំផ្ទាល់ខ្ញុំនឹងបានតែយើងធ្វើចង់បានគេណាហ្នឹងហើយឆ្ងាញ់ឲ្យអ្នកកំពុងឃ្លានគឺគាត់ហូបឆ្ងាញ់គាត់សុខចិត្តណាបងយល់ឥឡូវងាកមកមើលកៅស៊ីរបស់ខ្ញុំវិញចាអឺដោយសារឃើញថាវាថាបាយយើងនៅនៅក្មេងដែរចាហើយយើងជោគជ័យទៅរឿងកៅស៊ីយើងអញ្ចឹងនឹងថាអាកៅស៊ីបាយហ្នឹងចាប់តាមបាយបោះជំហានធំមកដូចសក់ថ្ងៃហ្នឹងតាំងឆ្នាំណាដែរ2015ចា2015ខែ7តែយើងសម្រាប់អាហារប៉ុនហ្នឹងគឺយើងធ្វើតេស្តលើអ្នកជំងឺសិនដូចយើងអាចចាប់ដើមលក់ណាចាឥឡូវនេះគឺយើងជាក្រុមហ៊ុនមួយផ្លូវការអីចឹងណាចាមានក្រសួងទទួលស្គាល់មានឯទាំងអស់ចឹងហ្នឹងហើយជាក្រុមហ៊ុនសម្រាប់ធម្មជាតិផ្លូវការតែម្ដងនឹកឃើញមិនបងបានដាក់ឈ្មោះសម្រាប់ផងកាលហ្នឹងអឺមានអារម្មណ៍ថាឆ្លាញ់ពាក្យហ្នឹងព្រោះដូចបងទៅនៅមណ្ឌលគិរីហ្នឹងដោយសារតែឆ្លាញ់ធម្មជាតិដែរហើយពាក្យធម្មជាតិអ្នកណាគាត់ចូលចិត្តដែរណាបាទបើយើងជីទៅលេងខេត្តគឺចង់ទៅមើលធម្មជាតិហើយហើយអូនអាកាមេរ៉ាមែនឆ្លាញ់នារីធម្មជាតិទេពីធម្មតាយើងត្រូវការពីធម្មជាតិហ៎ហើយពាក្យធម្មជាតិគឺវាល្អវាស្រស់ស្អាតអីចឹងសម្រាប់ការហ្នឹងហ្នឹងហ្នឹងមែនមែនគីមីហ្នឹងហ្នឹងតោះមានសនុសួរអត់សួរមកសួរបងអរអរចាំទីទីមកបាយសួរញុំវិញពួកទីទៀតដល់រឿងត្រូវត្រូវបាយសួរញុំវិញអូមកកែសួរណាអឺនិយាយរំទៅអឺគេពីចឹងគេទទួលការចាប់អារម្មណ៍បងខ្លាំងគឺនៅលើបណ្ដាញ Facebook ចាបាទអឺការដំបងឡើយចង់សួរចាំបងវិញតាពីការដំបងឡើយតាបងធ្លាប់ជួយជាមួយនឹងបុគ្គលណាមុនគេដែលចាប់តាមទស្សនិកជនស្គាល់បងចាំបាត់បងបងទៅចាបងនិយាយការជួយយូរហើយតែគាត់ថាពីមុនអត់មាន Facebook របីចឹងណាគេអត់ចេញមុខទេហ្នឹងហើយបងចេញមុខមិនសូវស្គាល់ការបងជួយគេដំបងភិកច្រើនពីមុនបងជួយជីផ្ដាល់ជាឈាមព្រោះកាលនេះយត់មានលុយជួយគេឯងយូរហើយតាំងឆ្នាំ2006 2007 2008ហ្នឹងបងចេះបងចាប់ផ្ដើមផ្ដាល់ឈាមជួយសង្គ្រោះជីវិតមនុស្សអីចឹងខ្លួនឯងចឹងណាព្រោះគិតថាអត់មានលុយជួយគេទេបងធ្លាប់ទៅគេកំដរបងចរូនមួយគាត់បាក់ជើងនៅមន្ទីរពេទ្យសម្ដេចអើណាបាទហើយកាលហ្នឹងមានអ្នកក្បែរហ្នឹងគាត់ត្រូវការឈាមជាបន្ទាន់បើមានឈាមគាត់មិនអាចជាតបៅគាត់យ៉ាងទេហើយបងក៏ផ្ដល់ឈាមឲ្យខ្លួនឯងរបស់ខ្លួនឯងហ្នឹងទៅឲ្យគេពេលប៉ែសួរថាស្គាល់អ្នកជំងឺឈ្មោះអ្នកជំងឺបកស្គាល់ទេណាបងគាត់ថាបកមានលុយជួយគាត់ទេអញ្ចឹងបងមានតែឈាមអញ្ចឹងផ្ដល់ឈាមហ្មងទៅអញ្ចឹងយើងមានអីយើងផ្ដល់តាមហ្នឹងទៅអញ្ចឹងការដំបងនោះបើចេះជួយគេគឺការផ្ដល់ឈាមចាការដែលអត់មានលុយការដែលយើងក្រលម្បាក់ហ្នឹងគឺអត់មានលុយឲ្យគេទេយើងមានឈាមដល់ឲ្យគេដល់ជាឈាមវិញទៅម្យ៉ាងណាចាម្យ៉ាងអឺឥឡូវតងុនឃើញគេត្រូវការឈាមគេចង់ទៅអត់តែទៅអត់កើតអឺយើងកំពុងតែចាហ្នឹងហើយបាទអឺចាស់តកតជាមួយនឹងគ្រូសាបងវិញចាអឺពេលដែលបងជួយគេជួយទៅត្រូវរឿងអត់អីចាំបើជួយទៅខុសរឿងក៏ដែរថាអូនល្មមឈប់ហើយអត់អត់តែប្រតិបត្តិអាយមកអត់ទេនិយាយចាំចែបងដូចមានពាក្យគេថាស្មារតីភាពគ្នា gender អញ្ចឹងណាបាទចាបងមានក្រុមហ៊ុនរបស់បងគាត់មានក្រុមហ៊ុនរបស់គាត់អញ្ចឹងគាត់ធ្វើអីធ្វើទៅបងធ្វើអីធ្វើបង
ហើយបងនឹងប្តីប្រពន្ធមកសើគាត់អត់មានរឿងនឹងគាត់មកផ្ដល់យោបល់ទៅហាងគាត់បងមកឲ្យធ្វើនេះឯងប្តីបងមិនចេះគាត់ស្គាល់ចិត្តបងថាមនុស្សបងធ្វើអ្វីបងចេះគិតខ្លួនឯងអញ្ចឹងគាត់ដែរនិយាយអីទេដោយសារចេះឲ្យគ្នាទៅវិញទៅមកចាដល់ហើយយ៉ាដែរជួបគ្នាទេអូនព្រលឹងគាត់ចេញបាត់យកបានចូលជួបមកគាត់ទៅពេលយំផ្លែជួនកាលមិនទាន់បាននិយាយគ្នាផងគេអញ្ចឹងទៅអត់ខ្លាំងវិញខ្លួនហ្នឹងហើយដូចឡើងចង់ដូចនៅស្រុកគេបាត់ហ្នឹងផងហើយការងារម្យ៉ាងម្យ៉ាងម្នាក់សិតរវល់ភាគច្រើនបើសិនអ្នកនៅក្រៅប្រទេសគាត់ធ្វើការគាត់បដូរវេនគ្នាចាប្រពន្ធធ្វើព្រឹកទៅប្តីធ្វើយប់ទៅពេលជិះភាគតែគេស្គាល់ចាដូចគ្នាហ្នឹងហងាយដូចអញ្ចឹងស្តៀងហ៎បងណាស្តៀងគេទៅណាអាមេរិកហ៎បងប្តីបងគាត់ណាអាមេរិកតែគាត់មកនៅស្រុកខ្មែរហ្នឹងដោយសារតែគាត់ណាអាមេរិកហ្នឹងទើបនាំអាអំពរចូលមកទៅស្គាល់ហាងតនឹងមកដបងឡើយបាយស្គាល់គេស្គាល់នេះចាំដឹងណាចាំងចាំងនឹងពេលអូកាឡាណាគេណាអូកាឡាណាអូខេបងប្រាប់ខ្លួនឯងមូលហេតុដែលបងស្គាល់ប្តីបងអរគុណ Facebook ឯងដែលធ្វើឲ្យបងស្គាល់ប្តីប៉ុន្តែមិនមែនលេង Facebook ស្គាល់គាត់ទេណាដោយសារតែបងលេង Facebook មានអ៊ីនធឺណិតមានអីយ៉ាងហើយបានបងត្រូវនឹងវាន់ទូរស័ព្ទកាលហ្នឹងប្តីបងក៏ធ្វើ manager នៅក្រុមហ៊ុន Hello ហើយបងកាលហ្នឹងគេមានកម្មវិធី Hello Facebook Unlimited អញ្ចឹងបញ្ចូលលុយទៅចុះចុះឈ្មោះមួយខែ3ដុល្លារអាចឈ្នះរង្វាន់ iPhone 5ចេញដំបូងណាហើយកាលហ្នឹងបងបញ្ចូលលុយបងបញ្ចូលលុយទៅស្រាប់អត់ឃើញដាក់លុយឲ្យបងអញ្ចឹងបងពេតតវ៉ាក្រុមហ៊ុនតោះមកក្រុមហ៊ុនថាបងចូលឲ្យ5ដុល្លារប៉ុន្តែឥឡូវមានកម្មវិធីឈ្នះទូរស័ព្ទ iPhone 5បងភ្ជាប់អត់បើបងភ្ជាប់ខ្ញុំភ្ជាប់ឲ្យបងអាចនឹងមានអត្ថប្រយោជន៍ឈ្នះថាអើភ្ជាប់ភ្ជាប់ទៅមានអីប៉ុន្មានថ្ងៃក្រោយឃើញលេខប្តីបីកងក៏តែមកក៏តែមកចាប់ដងបងអត់សឹងតើលើក2 3 4ដងបានបងលើកទៅហៅឈ្មោះបងថាពេលនេះស្គាល់ឈ្មោះអីវិញអឺក៏ថាបងត្រូវរំពាន់អត់ជឿទេបោកហ្មងអីបងស្អីខ្ញុំហៅឈ្មោះចំថ្ងៃខែឆ្នាំកំណើតចំទាំងអស់តាមបញ្ញាបត្រនេះណាព្រោះយើងជាធម្មតាយើងប្រើលេខទូរស័ព្ទយើងមិនថាដាក់បញ្ញាបត្រហ្នឹងហើយបងថាហីទីកំណងរបស់គេដែរតែពេលគេរៀបរាប់វាបាត់ទៅតំណងគេសួរ add Facebook គ្នា add Facebook នេះគឺមានចំណាប់អារម្មណ៍អឺបងស្គាល់គាត់ឆ្នាំ2013ខែ1បាទតាំង2013ហ៎បើមកក៏តាក់ទងនេះធម្មតាអញ្ចឹងតើណាស់ស្គាល់នេះតាមត្រូវទូរស័ព្ទ iPhone 5តើត្បូងស្មាគេបោកនេះនេះអឺតាមរយៈស្គាល់ប្តីតាមនឹងទីមិនមែនជួបគ្នាអីនៅហាងកាហ្វេហាងអីទេត្រូវតាមស្គាល់តាមរយៈត្រូវទូរស័ព្ទស្ដាយនេះមកអត់ជួបស្រីមូលបងមកជួបស្រីមូលឲ្យស្រីមូលជួយហែកអូយលក្ខណៈហែកទៀតស្រីមូលថានឹងរឿងច្រើនព្រោះបាយថ្ងៃមុនបាយឡាយគេបាយនិយាយដែរថាចាំពេលស្រីមូលថ្ងៃណាបាត់ទៅលើលោកអីទៅចាំហែកគេស្រីមូលអត់អីទេណៃចង់បឹងបងហែកទៅណៃស្ដាប់អូអានោះគ្នាបងទុកបន្តិចទូចការដាក់មកបងចាំកាអើថាចាំដាក់បងមកហៃរឿងមកស្ដាប់ទៀតបាយមានអីលាក់ទៀតមែនអេមិនឯងដឹងលាក់អីអត់តោះអញសួរបងមិនប្រាប់ចិត្តចាប់ហើយចិត្តត្រូវអញ្ចឹងបងចិត្តសួរទៅចិត្តអាចចាប់ចំមកកន្លែងរសើបរសើបហ្នឹងអត់អីទេសួរបាននិយាយរួមទៅលក្ខណៈថាបើថាចូលទៅបាយស្រឡាញ់គ្នាអញ្ចឹងហើយពាក្យច្រើនឡានផ្ទះហើយអីបាយអ្នកទីងហើយប្តីប្រៃទីងហ្នឹងហើយបងទីងឯប្តីអូនឯងសួរហ្នឹងត្រូវពុំនឹកបោះអត់ចេះទទួលកដោពីគេអញ្ចឹងឯងមើលក្នុង Facebook មកចំណាំឃើញគូស្នេហ៍ផ្សេងផ្សេងច្រើនតែខាងប្រុសទាំងឯងស្រីអូបាយនិយាយចឹងខ្ញុំចាំថ្ងៃមួយទៀតខ្ញុំចាំថ្ងៃមុនហ្នឹងបាយទិញដូចជាទិញទូរស័ព្ទខ្លួនឯង
ហ្នឹងទិញទូសັບខ្លួនឯងហើយដូចជាឲ្យគេយកទៅសប្រាយនៅបងចាំងអូនបងជួយចិត្តទិញឲ្យខ្លួនឯងតែបើឲ្យគេបើទិញកដោឲ្យគេខ្លួនឯងចង់ទិញកដោបងបងអត់យកទេតែបើទិញឲ្យខ្ញុំខ្ញុំយកណាព្រោះខ្ញុំអត់បងតលប់នេះបងតលប់អញ្ចឹងតលប់ចូលចិត្តឲ្យតែគេប៉ុន្តែអត់ចូលចិត្តយកពីគេមកវិញអ្វីដែលបងប្រើគឺបងបងផ្ទាល់បងទិញខ្លួនឯងផ្ទាល់បងប្រើល្អតែបងបើថាចូលឲ្យបោកចាប់របស់ខ្ញុំណឹងណឹងណឹងខ្លួនឯងអញ្ចឹងថាខោអីកដោរបស់ខ្ញុំអ្នកទិញតាកុំមកយាយខ្ញុំអីនេះប្តីគាត់ចាំទិញកាបូប brand ណាស់បាច់គេបកទៅប្រើរបស់ brand ទៅដល់ហាងអីចង់ផ្ញើម៉ូកាបូបមកអត់ខ្ញុំគាត់អត់ចេះហ្មងបាច់ឲ្យប្តីទិញឲ្យគាត់យកទេអឺបងប្រើរបស់ថ្លៃ Alexi អឺណាស់បាហើយអញ្ចឹងឯងកាបូបខ្ញុំស្វាយហ្នឹងមួយ5រៀលអីកាបូបនៅលើអត់ឯងមកស្បែកជើងបងនៅក្រៅឡើងកចាស់នោះបងពាក់រងៃហ្នឹងចឹងមិនចេះអាមានហ្នឹងបងប៉ឹងទីខាងនេះបាទចេះរីអូនប៉ុន្តែបងអត់ចូលចិត្តអញ្ចឹងមិនដឹងមិនខ្មិចអត់ប៉ុន្តែបើថាជួយគេវិញអត់ចេះខ្វល់អត់ពីចិត្តហ្មងបងហ្នឹងហើយព្រោះអើដែលយើងនិយាយដូចនិយាយអញ្ចឹងគេធ្លាប់ក្រម្បាក់ពេលដែលមានគេជួយយើងសប្បាយចិត្តណាហ្នឹងហើយតែការបងអត់អីហ្នឹងធ្លាប់មានបងអូនអីគេឲ្យលុយមកចាយហ្នឹងសប្បាយចិត្តណាកាលហ្នឹងណាបាទហើយចូលយើងគិតមើលបើសិនឥឡូវគាត់កំពុងក្រក្របាក់អត់ខ្លាំងឃ្លានខ្លាំងយើងឲ្យគាត់ឬអីគាត់មិនសុបាយសុបាយពេលខ្លះគាត់ឃើញគាត់រំភើបគាត់ស្រក់ទឹកភ្នែកយើងក៏រំភើបដែរគិតចឹងជាងធ្វើប៉ុនទៀតមកនេះជាងធ្វើប៉ុនអឺតោះមានអីចង់សួរគាត់សួរបងហៃណៃលើអត់ទេខ្ញុំថាមិនថាចង់ឲ្យបាយសួរខ្ញុំអីទេខ្ញុំស្បាក់ទៅអឺសួររឿងនេះវិញមកសួរលក្ខណៈថារឿងងាកតែក្រោយមកថាហ៊ានខាងសាឡនចាអាការហ៊ានពីហ៊ានកាំងសាឡនដំបងធួននោះបងថាដូចហ៊ានតែដូចអត់ដងដូចគេអញ្ចឹងយើងបើកហាយើងបើកកន្លែងអ៊ុតសក់កន្លែងអីនេះដូចអត់ផ្សំប្រកបអីចឹងណាអត់សល់លុយសល់កាក់ដូចគេអ្នកខ្លះគេបើកសាឡនគេបើកមិនមែនសាឡននេះបើកតូបហ្នឹងជួតូបសាទូកោកបើកហ្នឹងណាមកប្រឡោះមកប្រឡោះប្រឡោះទុយទុយហ្នឹងណាហ្នឹងហើយដូចអត់សង់ប្រកបដូចគេសោះក៏ឈប់វិញទៅខាតឡងចំទៀតទៅថាដូចជីវិតដូចតែចេញខារហូតអំចៃគាត់ច្រើនគេបោកចៃច្រើនគេបោកច្រើនគេថាចៃក៏អំប្រើមួយរបស់ល្អហ្នឹងយកមកមើលជាងឺលើដើមអំចៃគាត់អស់លុយឯសារឹងហ្នឹងនិយាយតាមគាត់ពេលគាត់ឈឺទឹកមាត់ទៅបបគាត់លក់ទឹកហ្នឹងបបគាត់ទៅហុចមកបងគេទឹកអោពុះពុះបាទតោះមកជួគាត់ផងឯងទៅជួគាត់មុនតាអឺជួយចិត្តធ្វើអីក្តៅក្តៅហ្មងណាស់លឿនលឿនលឿនបងហ្នឹងហើយអឺឥឡូវឃើញថាបាយខ្ញុំក៏សន្និសីទយើងច្រើនដែរចង់ឲ្យចង់ក្រោយបាយចាំមកហាយទៀតហ៎មកហាយឲ្យទៀតបាយហាយខ្ញុំមកចង់ឲ្យបាយមានពាក្យពេចន៍5ផ្ញើនិយាយទៅកម្មទស្សនិកជនចាបាទអត់មានអីច្រើនទេចាសូមលើកម្រាមដៃ10អរគុណទៅកាន់បងប្អូនពុកម៉ែប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកជាពិសេសអតិជនជាពិសេសអតិជនក៏អរគុណដែរចាអរគុណដែរហើយអរគុណដើម្បីដែលបងចង់អរគុណចែបងអរគុណកូនខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសរាល់ពេលដែលសប្បុរសធម៌ដែលបងតែងតែឡាយគាត់តែងតែចូលមើលដែលក្តីអាណិតទីច្រើនអញ្ចឹងណា
គាត់តែងតែចូលមើលដោយក្តីអាណិតអ្នកខ្លះដាក់ទឹកភ្នែកស្រក់ទឹកភ្នែកមកចាស់អ្នកខ្លះផ្ដល់ថវិកាខ្លួនឯងអ្នកខ្លះក្រៅស្រុកកូរ៉េថៃកាណាដាអាមេរិកនោះមកទាំងអស់គ្រប់ខេត្តក្រុងស្រុកខ្មែរយើងនោះគឺផ្ញើមកតាមវិញខ្លះអីខ្លះអញ្ចឹងទៅដើម្បីមកជួយអ្នកដែលកំពុងតែលំបាកដែលបងកំពុងតែជួយអញ្ចឹងបងអរគុណណាពេលខ្លះបងរំភើបណាស់រំភើបថាមនុស្សស្មានតែដូចអ៊ំចៃគាត់និយាយថាមនុស្សស្មានតែកូនខ្មែរស្រស់ស្រួលគ្នាហើយជួយគាត់បានអញ្ចឹងណាតិចច្រើនអញ្ចឹងគឺបងរំភើបបងសប្បាយចិត្តជាមួយគាត់ជាធម្មអូនឯងក៏ដូចគ្នាដែរពេលដែលមនុស្សយើងពេលដែលឃើញគេធ្វើទង្វើសប្បុរសធម៌ដោយលក្ខណៈសាមគ្គីគឺយើងរំភើបហើយយើងសប្បាយចិត្តខ្ញុំធ្វើបងដសាមសាមញ្ញខ្ញុំជិះទៅពីអ្នកកាមេរ៉ាមែនជិះទៅទាំងថ្ងៃត្រង់ហើយអត់មានគិតថាឆ្ងាយទៀតចាជិះទៅអត់និយាយនោះទៅដូចមិនសមមិនជិះទៅដីវាច្រើនគីឡូដែរអត់មានអារម្មណ៍ថាដូចខំថាមួទៅគាត់តាញ៉ៃគ្នាងាកញ៉ៃគ្នា3 4ដងតែសួរអ៊ំចៃអឺអ៊ំចៃថាអឺបាត់មកក្មួយដល់ហើយដល់ហ្មងហ្នឹងហើយពេលដូចឯងខ្លួនឯងយល់ខ្លួនឯងថាពេលដែលយើងជួយគេទាំងដល់ចិត្តស្មោះគឺវាមានអារម្មណ៍ថាសុបាយអត់ហត់អត់នឿយទេតែខ្លះគេសួរបងថាហើយចុះឡាយម្ដងជួយគេហត់អត់ហត់នឿយអត់បើនិយាយពីកម្លាំងអាចនឹងហត់ដែរប៉ុន្តែកម្លាំងចិត្តខ្លាំងជាងកម្លាំងកាយដូចការបោះឆ្នោតឲ្យបវរកញ្ញាខ្មែរអញ្ចឹងណាបងឡាយ8ម៉ោងគេសួរថាហត់អត់ហត់ឈឺចង្កេះឈឺឲ្យដាររួយទេប៉ុន្តែជួយថាដើម្បីអ្នកណាដើម្បីខ្មែរហើយម្យ៉ាងគឺបងរំភើបជាមួយកូនខ្មែរនេះហើយចុះឯងមើលការហ្នឹង 5.5 អឹម5លានជិះ5រហូតដល់ប្រហែលហ្នឹងហើយឡើងសេរាប់លានសេនោះហើយអញ្ចឹងបងគិតថាមិនមែនមនុស្សម្នាក់សេទេរាប់ពាន់អ្នកដែលសេបាទអញ្ចឹងបងរំភើបជាមួយកូនខ្មែរភ្លេចអាការហត់នឿយភ្លេចអាការឈឺចាប់ផ្សេងផ្សេងខ្ញុំនឹងគួរជិះសេហ្នឹងហើយដូចខ្ញុំឯងគេប្រឡាក់លេងហ្នឹងអានេះជាកម្លាំងរបស់បងដែលបងប្អូនក៏ឆ្ងល់ហើយឯងក៏ធ្វើបានកម្លាំងចិត្តច្រើនជាងកម្លាំងកាយតែខ្លួនឯងអត់មានឈាមជាប់ក្នុងវិស័យសិល្បៈសោះហ្នឹងហើយចេះតែប្រងតែអូនខ្មែរដូចគ្នាយើងជាណាំនិយាយភាសាខ្មែរដូចគ្នាហើយកុំឲ្យដោយពាក្យគេនិយាយថាមាត់និយាយថាខ្មែរស្រឡាញ់ខ្មែរតែបានតែមាត់នេះអត់មានធ្វើអីសោះក៏អត់ដែរអត់គេសកម្មភាពហ្នឹងអញ្ចឹងយើងនិយាយថាខ្មែរស្រឡាញ់ខ្មែរហើយយើងធ្វើសកម្មភាពឲ្យដូចអ្វីដែលយើងនិយាយអាហ្នឹងវាបានទាំងប្រងហ្មងអត់ចំបាយតែគិតថាឥឡូវអាពេលអញ្ចឹងណាអូឥឡូវអត់តន់លីដល់វគ្គតទៀតដល់បែងតែគិតថាឥឡូវតិចទៀតបាយសម្រាប់កូនហើយចាតែនឹកឃើញថាអេអញដែលជោគជ័យតែឈានជើងមិនហ៊ានចូលសិល្បៈលេងអូយអត់ទៅទេបើថាអត់ទេថាកើតកូនហើយថតកំ plaign ធម្មតាទៀតតែគឺមួយហ្នឹងឯងឃើញពីមុនបាយមានឃ្លីបវីដេអូកំ plaign ចាកំ plaign មួយក្រុមរតនវិបលបាទហ្នឹងឯងកើតកូនហើយទៅលេងទៀតអឺប្រហែលជារយៈពេលឆាប់ឆាប់នឹងអាចជាមួយនឹងមីងដុល្លារអីសុំគេថតឲ្យគេមកថតអូនមកថាមកក្រាស់តិចទៅបងមកក្រាស់យូរហើយតែគេមិនឲ្យថតអូនថាអាបើថាខ្ញុំពួរធំមិនអាចឈុតធ្លាក់ទឹកបានទេខ្ញុំអាចមានឈុតអង្គុយរាប់លុយនិយាយដើមគេបានតែមិនកុំឲ្យខ្ញុំថតអត់សោះហ្មងអត់ហ្មងមេក្រុមរដ្ឋរាយបាល់ឲ្យខ្ញុំថតសោះនិយាយមែនខឹងមែនតាបាយបានលឺហើយចូលគឺរបកស្រ័យភ្លាមអើមិននិយាយមែនអង្គថាបងបងអាឡើយសុំឈុតគួយរាប់លុយក៏បានដែរគួយនិយាយដើមគេក៏បានដែរយើងគួយញ៉ាំស្វាយពុះធំនិយាយដើមគេទៅសមដែរតាអត់ឲ្យសោះមកពុះធំឲ្យឈឺស៊ីត្រាវនេះអត់បើតាអត់ឲ្យកើតកូនឲ្យថតវិញធម្មតា
អឺបើសិនជាពេលហ្នឹងបាយថាលើបាយថតហើយវាដាក់ស៊ីត្រាវបើសិនពេលហ្នឹងបាយឈឺពោះឆ្លងទន្លេកូនកែមកដាក់ឈ្មោះអូនត្រាវអញ្ចឹងក៏បានដែរអីអីសំជាមួយនឹងសកម្មភាពរបស់ម៉ែហ្នឹងហើយពេលខ្លះគាត់បងប្អូនគាត់ច្រឡំឃើញសំដីហ្នឹងគាត់ច្រឡំការថតអីតាមអឺតារាក្រុមរតនបតជាតារាចុះកុងត្រាជាមួយក្រុមហ៊ុនសម្បត្តិធម្មជាតិមកតែយើងអត់ការងារធ្វើបាទអត់អីទេបងអាចហៅខ្ញុំអីបានខ្ញុំអត់ការងារធ្វើដែរហើយបងឆ្លាញ់ការសម្ដែងនឹងបងឆ្លាញ់ការសម្ដែងបាទមិនសួរទេថតម្ដងម្ដងឬមករឿងខ្លះថត2ថ្ងៃមិនចប់ទៅបងហ្នឹងហើយពេលខ្លះយើងមើលមកថាប៉ានេះហ្នឹងហ្នឹងតែដល់ពេលចេញទៅថតប៉ណ្ណេះហ្នឹងហើយអ្នកដឹងមិនដឹងហើយមានធ្លាក់ទឹកកប់ផុកអីហ្នឹងមានអស់ថតនេះភ្លៀងហ្នឹងហ្មងមានទាំងអស់អូនឆ្អែតហ្មងដេកផ្លូវខ្ញុំដល់ឈប់ឈប់ខ្លះត្រូវឲ្យត្រូវធ្វើការភ្លៀងដូចឈុតឈុតបងរត់កាត់ភ្លៀងស្រែករោម៉ែឪអញ្ចឹងត្រូវតាមរោភ្លៀងដូចឈុតជក់តាមជក់អីហ្នឹងឆ្លក់យ៉ាងងាប់ទៀះហ្នឹងពេលបើថាផ្ទះកាភ្លៀងប្រាប់តែក្មេងៗទៀះឲ្យខ្លាំងតែទៀះខ្លាំងត្រូវហ៎ត្រូវកំណត់ឲ្យទៀះឲ្យខ្លាំងទៀតទៀះធ្វើមិនឲ្យវែកមុខបងបើតែបងនិយាយខ្ញុំនិយាយពេលថតរឿងកាភ្លៀងជាមួយក្មេងៗក្មេងៗជក់បើថាវាយខ្ញុំវាយមែនតើខ្ញុំនិយាយមែនបើខ្ញុំវាយខ្ញុំវាយគឺខ្ញុំវាយមែនតើវាយហើយក្មេងយំវាយហើយទិញនំទិញអីលួងទិញកៅអីគេចឹងវាយវាយហើយយំវាយវាយចាំមួយណាយំសំបីអ្នកមេតអ្នកមេតលើក៏ឈប់សំដាយអ្នកមេតក៏យំដែរមីងដុល្លារអីហ្នឹងអ្នកដែលធ្លាប់ខ្ញុំវាយហ្នឹងគឺយំទាំងអស់អឺចុះការ៉ែតតិចធ្លាប់ដែរព្រោះស្ពេតពេលដែលថតត្រូវធាក់ខ្ញុំក៏ខ្ញុំឲ្យធាក់ខ្លាំងដែរពេលដែលតែកាភ្លៀងខ្ញុំដូចឈុតមីងអឺអឺអ្នកយ៉ាគាត់ផ្ទះកាភ្លៀងខ្ញុំគឺខ្ញុំឲ្យគាត់ផ្ទះមកទំហឹងមកស្នាមដៃដែរគឺខ្ញុំកំណត់មកផ្ទះមកទំហឹងបើផ្ទះតិចតិចហាមផ្ទះចាឥឡូវយើងនិយាយទៅមើលប្រុសស្នាមអ្នកតុងវិញអ្នកតុងអ្នកតុងអញស្នេហាគេដូចនៅតែមាត់ទឹកមួយអ្នកតុងអញ្ចឹងការថតជាមួយក្រុមរតនវិបលគឺយើងយកមែនតែនណាបាទផ្ទះយំអីគឺយំទឹកភ្នែកគឺទឹកភ្នែកមែនតែនព្រោះមែនតែនអញ្ចឹងស្ដាយអត់មានតែឈុតជះសឡោបងនេះជះសឡោអាក្ដៅក្ដៅគប់គប់អីបើថាបតាទៀនតាអីនោះមានបាននិយាយរួមតើបានលាវទេអត់បានលាទស្សនិកជននិយាយរួមទៅអាចថាបានជួបមួយថ្ងៃបើមិនបានបាយកពុះមាត់គឺអត់ទៅវិញមានរឿងច្រើនណាចង់សួរនាំរឿងថតរឿងអីហ្នឹងក៏បានមានច្រើនចាំថ្ងៃណាទៅនេះហៅគ្នាមកទាំងក្រុមរតនវិបុលទាំងគាត់ទាំងខ្ញុំអីមកនាំនេះលក្ខណៈថាងដាក់ត្រាងមកនាំនឹងអង្គុយតុកមួយហ្មងខាងស្អែកគាត់មកហើយមកថតចម្រៀងយឺតមួយជើងចាខាងស្អែកគាត់មកថតចម្រៀងហើយបងក៏ត្រូវចេញចម្រៀងដែរចេញចម្រៀងតាក់ទងនឹងម្ដាយអារម្មណ៍ម្ដាយចំពោះកូនយ៉ាហើយជើងទៅមុខទៅមុខអត់ដឹងទេសួរមិញថាចង់ឈានជើងចូលវិស័យសិល្បៈទេអត់ទេអូនឥឡូវចេញបាត់ចម្រៀងខ្លួនឯងតែជើងក៏ជើងហើយជើងទៅមុខអត់ដឹងទេតែទៅផ្លូវបងទៅផ្លូវខ្វែងខ្វែងដែរកុំយកតែឯងអីបើថាចូលដល់ផ្លូវក្រោយដល់ផ្លូវក្រោយចេះធ្វើមុខទៅគ្នាដែរអត់ដតណែគប់ឲ្យខ្ញុំណែខ្ញុំណែហៅខ្លួនឯងលើគេបងហែកបាទអើគេថាយើងនិយាយលេងសើចមួយគាត់ច្រើនអញ្ចឹងបើសិនជាមានការលើសលួសអីសូមពុកម៉ែបងប្អូនខន្តីភ័យទៅលោកគឺប៉ុណ្ណឹងបងប្អូនហើយងាត់លោកគាត់តែប៉ុណ្ណឹងជាមិនគាត់ពាកច្រើនគេឲ្យដើរទូស៊ីត្រាហ្នឹងថតទូកំសត់មិនសូវប្រមាណទេបានទូតដើមប្តីគេជេរគេវាយគេនឹងជំនាញម៉ែបាទគាត់ថតឈប់វាយគ្នាឲ្យអង្គុយមើលคลิปសំហ្នឹងណែ
មើលកន្លងដើមថោវិញកន្លងចង់សឹកស្មៅមែនអាឈុតវាយគេឈឿននេះគេនឹងបកកាយមែនយូអត់អីបើខ្ញុំទៅតសំដីមួយឯង3ម៉ោងទៅតចង់បាទអតាអើគេថាយើងសំដីស្នាមមួយគាត់រៀងច្រើនដែរហើយហើយក៏យើងលេងសោកលក្ខណៈយូរជាងគេមិនចឹងលេងយូរជាងគេហើយបើសិនជាមានការលើសលុះអីសូមពុកម៉ែខាងតែភ័យទៅផងហើយសង្ឃឹមមកជួបខ្ញុំជាមួយនឹងវីដេអូសភាជាមួយនឹងតារានេះក្រោយទៀតបាទពេលនេះសូមអរគុណសូមគោរពលាបាយបាយ